Some chimrip soon and some swakum, a can pit the moon, they can be tea, now petrani yay. Ning yong, ning so watana. I chimat tongue on tie some chimrip soo. Carpy pit moon come over tea about jing ban behind the pot tanks, so they be carry up a pipi beard album com, the knows of my macro home. That ban can look jum of a pit sand at the lacac macro home, knows of number and so be that be. Jim got one look lappy ukra the camp saying, Tit be up one on pur hung sap low pet, there's a minu. Dinet roaring minchivert, ban lap loss at kay camp canon to laca. នៅសប្តាហ៍នេះយើងនឹងលើកយកនៅផលប៉ះពាល់នៃឧក្រិដ្ឋកម្មទាំងនេះចំពោះជនរងគ្រោះមកបង្ហាញសម្រាប់ពួកគាត់ភាគច្រើនផលប៉ះពាល់នេះមានរយៈពេលយូរអង្វែងនិងនៅបន្តយូរទៀតបន្ទាប់ពីការដួលរលំនៃរបបនេះកាលពីឆ្នាំ1996ចិត្តសប្រាំបួនយើងចាប់ដើមកម្មវិធីដោយបង្ហាញនៅបទសម្ភាសពិសេសដែលយើងបានទៅថតនៅខេត្តកំពតអ្នកស្រីសម្រាប់ចិត្តសុំលក្ខឈ្មោះប៉ុន្តែអ្នកស្រីមានភាពក្លាហាននៅក្នុងការនិយាយពីឧក្រ
tàu quạt cột quạt ấy cặp chư cặp ấy ở đây bên nào qua là hộp bài ắt ai bò bò co mà quạt chẳng men ta ở bật lịch hay là bật lịch túi túi ở màu rồi nhen đẹp ca bàn côn chạy mùi khi ở men prap men ấy chạy như hào tàu chẳng khi ở dương chỗ hay đặt nhà tụm nè chỗ tụm nè ở đại nhà thà một ni chứ nghe nhóm cài còn cứ nhóm thà nhóm ở đại school phong bây giờ nhóm tập đại nhà nhóm ở đại school pu nâng phong nâng hả chứ nghe à thà mình là riêng con cái nấu ở sinh viên mâu đó nó nhóm nấu sinh viên mâu đó nó lại mà đòn chán pram cu hay là lại dùm lại ra mình là riêng con dùm á cũng vô mà ở đâu vô mấy mình con nô riệp can phò phò đó mình mui chạy thứ ca ra ngay ở khá này ra ban ban ở ban mà khai nông quỷ đi lật hốt ở men pet men ấy men dây mọp mui nó nâng mui thứ ca hay đó nó cô ta ra hay cô ta nhà mồ mồ lạng nào làng nào đó là nó bà bị là vườn châu lớn nhầm bài cả bài bị cua xa giống mà bị tránh bị bọt nó bài bị bài bà bài ấy chẳng không gặp thà bị tránh nó ruốc bị là bị lỏng đang nó ruốc đang sáp đang tạm rò nát và đang quặn nó nà phong châu riêng ban tan tính nó nhầm ban riêng nhầm tờ rò xì giống tờ rò xì đang bị túi cái mẹ này bà dây này ai quạt mẹ này nhầm tờ rò xì chẳng có đã lọp đã tam kia chẳng không đã nộ còn muốn đã nộ tụi tôi nữa một đam giờ rò xì chầm quạt chẳng có bóng pro muốn quạt mẹ phục vụ nãy khi mình ăn đầu mùi quạt tê đôi khi này đá sợi dây nằm bờ rò chìa chén miên kịp tọt slot đã quạt ra ban kia chập cú ở riệp cá miên cru sa chỉ mũi nhẹ đại khuôn mình thọp score đợi mình miên ca du pro nâng ca tụt score bị ở bụng mặt đáy rồi bắt buộc kì ជនរងគ្រោះជាច្រើននៃការរៀបអាពាហ៍ពិពាហ៍ដោយបង្ខំបានបង្ហាញនៃការខកបំណងយ៉ាងខ្លាំងនៅក្នុងការរស់នៅក្នុងចំណងអាពាហ៍ពិពាហ៍ដែលមិនមានក្តីស្រឡាញ់និងការយល់ចិត្តមានភស្តុតាងនៃផលប៉ះពាល់រូបវន្តចំពោះជនរងគ្រោះនៃការរៀបអាពាហ៍ពិពាហ៍ដោយបង្ខំស្ត្រីមួយចំនួនដែលបដិសេធមិនមានទំនាក់ទំនងផ្លូវភេទត្រូវរងការធ្វើទារុណកម្មនិងការរំលោភបំពានក្រោមស្នាដៃកម្មាភិបាលខ្មែរក្រហមឬស្វាមីដែលពួកគេរៀបចំ
ូលរួមកម្មវិធីវិទ្យុនិងវេទិកាសាធារណៈជាច្រើនដើម្បីនិយាយពីប្រធានបទមួយនេះអ្នកស្រីព្យាយាមបង្ហាញពីសារៈសំខាន់នៃការរក្សាទុកនៅការចងចាំនៃអំពើអមនុស្សធម៌សម្រាប់មនុស្សជំនាន់ក្រោយអ្នកស្រីចង់បង្កើនការយល់ដឹងអំពីអំពើហិង្សាលើស្ត្រីដែលបានកើតឡើងនៅក្នុងសម័យខ្មែរក្រហមពេលនោះម្នាក់ៗគឺដូចថារស់នៅក្នុងការភ័យខ្លាចកាលណាតែយើងហ៊ាននិយាយយើងស្លាប់ហើយដែលយើងថាគេយកយើងទៅហើយគឺអត់មានពេលត្រឡប់មកវិញទេស្ថានភាពអស់ហ្នឹងគឺម្នាក់ៗដឹងគ្រប់គ្នាហើយម្នាក់ម្នាក់បានជជែកបានខ្សឹបប្រាប់គ្នាថាឲ្យយើងថាដំដើមកោឬអីក៏ដោយក៏អត់ត្រូវធ្វើដឹងធ្វើលឺអត់និយាយកេងក្នុងបច្ចុប្បន្ននេះមនុស្សមាននៅមានការភ័យខ្លាចច្រើនហើយនិន្នាការដែលអាក្រក់ពីមុនមកហ្នឹងធ្វើឲ្យដិតជាប់ប៉ុន្តែសម្រាប់តែមនុស្សចាស់ចាស់ពាក់កណ្ដាលមនុស្សអញ្ចឹងគាត់នៅរៀងភ័យខ្លាចក្រោយពីខ្ញុំទៅការដែលយើងមានធ្វើ
ប្រជុំរបស់ស្ត្រីដែលរងគ្រោះដោយសារការចាប់បង្ខំនឹងរំលោភហ្នឹងគឺស្ត្រីជាច្រើនដែលគាត់ហ៊ានយាយហើយពេលហ្នឹងម្នាក់ម្នាក់មុនដំបូងនឹងចាប់ដើមហ៊ាននិយាយហ្នឹងគឺគាត់បានលាក់ទុកប្រហែលជា 30 ឆ្នាំហើយគាត់នៅគាត់ថាមានអ្នកដទៃទៀតជួយយករឿងរបស់គាត់នឹងជួយលើកទឹកចិត្តឲ្យគាត់នឹងកុំបន្តការលាក់នឹងតទៅទៀតដើម្បីបង្ហាញទៅដល់សង្គមថ្មីក្មេងថ្មីសម័យថ្មីហ្នឹងឲ្យគាត់ដឹងថាកាលណាយើងលាក់ទុកអ្វីដែលវាឈឺចាប់ខ្លាំងពេកហើយយើងមិនព្រមបង្ហាញចេញហ្នឹងគឺពេលដែលយើងស្លាប់ទៅយើងយកទៅតាមអត់មានន័យទេ អ្នកស្រីសុកសាមិត្តទើបតែបានរៀបរាប់ប្រាប់យើងពីភាពភ័យខ្លាចដែលស្ត្រីមាននៅក្នុងរបបខ្មែរក្រហមហើយអ្នកដែលរស់រានមានជីវិតមួយចំនួនមានភាពភ័យខ្លាចរហូតមកដល់ពេលបច្ចុប្បន្ននេះកាលពីថ្ងៃទី21ខែកញ្ញាឆ្នាំ2013អង្គការក្រុមអ្នកច្បាប់ការពារសិទ្ធិកម្ពុជាបានរៀបចំវេទិកាស្ត្រីលើកទី3អ្នករស់រានមានជីវិតអំពីអំពើហិង្សាផ្លូវភេទនៅក្នុងរបបខ្មែរក្រហមបួនរូបបានរៀបរាប់ពីបទពិសោធន៍របស់ពួកគាត់នៅចំពោះ
ban the tour wrong, and Perhang Sap, low paid a class diet, and means a minor. How mean, but I mean, though, behind my low dining, meant down churm with Tom. Go with aunt, run me, but lull no crown down churning, no gold churning, mong. Gold chur tomnung, gold chur down, say mon. Go with run me, joel crown down churning high, no gold churning high. We chap some rat cow mean chen. No chap some rat cow mean chen high mean when the current ha. We are nung to work by now mean dung with her young mate mean the current ha. Oh, some lap and yam. Perhaps you have wearpo and your clam, your pomat, your toe. Hope to ang a yam the current ha chen. Hata we sat cow mean high. We your dire rook, nap mean, rook, rook skill, book nung among my young chew, ah, jet, ah, jump my young chew. Chư đỏ bên đi hầm hầm tranh cả tô mò đội thái dương bạn rồi tham chia bán á bên nằng thưa bà mình rục đạp mình rục chữ kia rục chữ kia ruột hai bia thưa tám phẩm non chặt bọc bà bia tám chặt thưa hai ấy hai ruột rồi bà bia hai về đám nhà đón mình thả mất nè ri anh còn pram nè nài sao mất nè ri anh hẹn tập pram kế nhom ai đang sầm lấp mất nè ri anh chào ắt tốc ấy Chỗ đó hai là mong đập nông xanh chết tâm bấn trong xanh nằm ấn. Bạn về nhọc hai là mong đập nâng bạn về ơi tổ hào nhầm. Thả hào thứ ấy, thả mệt anh châu mà nê. Là châu miền ca ấy bú, à mệt bú. Về thả châu mà. Đó châu mà đó đấy thả về châu nhầm thả nhầm ấn chẳng chẳng tổ tổ dùn. Đó nhầm ấn thả nhưng mà miền trăng tàu giang ấy anh chăng đó về về bên ta nhom pi ba hai là sam sập mát về vô nhom tàu lốp nâu lư nâu ai cổ đông đó ruột đó thì bạch có nhom mang sang là đại đại cho lừa o o ai bàn bên lên qua về ra trong nhom đó về thứ nhom mang miền thứ tham đa đội dương đây cái bốn này về bục cục vô đội giặc cua bao đó chăng nhom chư chốc nong luôn càng nhom khi men chả chàng lại nai nhom cồm chiang tăng pin năng mốc nhom mình đại men sạch men chém men nhom chư chập khăng chỉ phát nơi từ lá cát mai cờ hóm đại một đằng rập về ní có ban bằng hai phong đại ông pi ông bờ hàng xa đại phu kê ban sòng cát nơi không robot campuchia prochi thập tay đại ban pháp đô chỉ vượt robot phu kê chàng đôi mặt đại khla bắt ông linh away away đại năng không luôn bắt cọ cà cọ cái đai cho mùi cầm cù sa không miên ai chưa tầm khăn thế cứ nhom nhom mà đi ngay tại thứ ngày nay nhom sao mà chắc pháp ta nhom chắc ai nâng nó bỏ bay làm bay khai bay thứ ngày nè tại cứ nhom chưa chấp លោក ស្រី ផេក លីវិន ជា អ្នក ជំនាញ ចិត្តសាស្ត្រ និង ជា នរៈ វិទូ មក ពី ប្រទេស អូស្ត្រាលី ជំនាញ ផ្នែក ការ ស្រាវ ជ្រាវ វិបត្តិ ផ្លូវ ចិត្ត លោក ស្រី ជា អ្នក និពន្ធ សៀវភៅ សេចក្តី ស្នេហា និង ភាព ភ័យ ខ្លាច ក្នុង ប្រទេស កម្ពុជា អាពាហ៍ពិពាហ៍ ការ ចាប់ កំណត់ និង ការ ខូច ខាត ពិធី មង្គល ការ តាម ប្រពៃណី ក្រោម របប ខ្មែរ ក្រហម លោក ស្រី បាន ប្រាប់ តុលាការ ពី ការ រកឃើញ មួយ ចំនួន នៃ ការ ស្រាវ ជ្រាវ របស់ លោក ស្រី
tam bọt bị sao được bọt cọt cọt dồn lên đấy chấm buộc cà riệp cà rồi bọt buộc cọt này chắc màn còi móc kinh nhom khơi thà bị chỉ chân miên phe cái đây phe chấm buộc ỏng ca kinh nhom chọn đăng thật tao về miên phe cái đây phe pi cru sa nắng tàu bàn bẩn chun tỏi ỏng ca được cọ on chắc ngày kinh nhom còn miên sinh nhàn nắng tức kinh nhom còn tam xoay dồn con ông dẹp về mui dạng với thật ta buộc cọt dồn dạng mấy chấm buộc bị ỏng ca hai đời xa thật nhom trong miền ca dồn sọp đi chạy cái chan con ông chầm nòng đi phòng đá cứ hát thà mở tàu hạ đôi chia thà bây giờ chuyên chia ra ơn bàn giấy thà ca riệp ca đi chặt tục đôi chia ca bắt đầu xe va tàu đo bắt tên đi sầm rạp là nà cốt phòng đá nè chầm nén nó bên nè nam nè dồn khơi thà ong ca cứ chỉ cần lắng môi để ai nâng phơ o អ្វីអ្វីខ្ទេចខ្ទីឲ្យអាចលិចខ្លួនចេញមកនៅពេលណាក៏បាននោះប្រជាជនដែលយល់ឃើញចឹងកាន់តែបិទមាត់របស់ខ្លួនស្ងាត់ស្ងៀមអ្នកស្រីកាស៊ូមីណាកាកាវ៉ាជាសាស្ត្រាចារ្យជនជាតិជប៉ុនបានធ្វើការសម្ភាសជាមួយនឹងអ្នកដែលនៅរស់រានមានជីវិតនៅក្នុងរបបកម្ពុជាប្រជាធិបតេយ្យរាប់រយនាកាលពីភាគមុនកម្ពុជារបស់យើងបានបង្ហាញទស្សនវិជ្ជានៅសម្រងសក្តិកម្មរបស់លោកស្រីនៅក្នុងតុលាការខ្មែរក្រហមក្នុងនាមជាសាក
องจำรวมจำแรบสลาดบงท้าอุกรตกรรมเจ๊ะและถึงนี้มีพอปาปออย่างโดยในคลาจำปูเนี่ยในรู้เรียนมีจีบันจำปูในรีวิ้งดำบงนั่งพอปาปอนั่งคือมีและขณะทมเทนนะแต่ให้เนปเดลกีบังคอมกอดออยเรียบกาโดยมันมีกายุลพร้อมเพียบพุกมาได้หรือบ่กอดให้เนดำนักกาดำบงคือเนียงตะบานกัดพัดได้ปีก็ได้สังคมต่างอกู้สกอทำไมนุ่งคือดังหาคือทาบรรทบปีเรียบกาเกนึงตำรวจออยรวมดำเนยคือทาอาจหนึ่งเป็นหลังเงียบมุ่ยบรรทบปีเรียบกาหนึ่งเองมาย่างเวงเตียนเนียงเต้าแต่ตัวพัดได้หรือบ่เนียงปีพรุ่งวิชิบัญชีได้ขาดเนียงมันอาจปะเดสัยถัดตีบานตีบุกกอดปะเดสัยนึกขนมลัตตพอลมวยขนมชนอมนึกก็ถ้าอาจหนึ่งเตาคือสำหรับฉันคือกอดเตาแต่ตัวยกประเดี๋ยหนึ่งนี่คือเชี่ยกระไดรนทดดอทมเทนชมพูสเตรย์ดัลเพียชรันดัลทากอดมันดัลปะปอลตะเรื่องเพลเพศปีมุนมอสซ์บรรทบปีการดูรล้มในระบบนี้ในขนมชนะมวยป้อนประมาณ70%กูสฟาร์มไอแพลยีจีจราอันเติร์กบังคอมชัดอารีบอาปีปีเปียบานใบบักเนียปุ๊กแก้ใจเพลคเนียดำเนินการหยุดพร้อมปีเพียกีเตียงสองครั้งตามรอยยะการจ่าเจ้าคเนียหรือการไหลเหลี่ยตรงเวอร์นี้ไอ้น้องติดดอสถานอภิเษกได้จูนกาลปุ๊กหรือมาได้เติร์กบังใบเจงปีโก้ได้การในขนมระบบหนูในชนะปีป้อนระบุนองค์การจัดสังคมอันตรายปะทอที่บีโอบันทึกการจับสตงมาเตะจมูกด้านบันดังรถประเวณีจำนวนมือร้อยประมวยเนี่ยได้เมียนชั่วโมงถ่าโดยขมอยเปล่าไก่การศึกษานี้เราเคยถ่าใกล้สัปปรมปีผีร้อยในเนี่ยโจร่วมฉลาดตรวจบันเก็บบังคอมออยเรียบกาเก้เราเคยถ่าจานเชียงแปะกันดาในเนี่ยโจร่วมฉลาดตรวจรู้นึกขนมจำนองอภิปิปีได้กับบังคอมบรรทบปีกาดูระลุ่มในรถบอกไม่กระห้องโดยซาแต่ก้นก้นในการจันปีจำนองนี่ดามมันดังรอดประเวณีคือเนสไรสู้สุดเทวีตะเกียบบังคอมอาเรียบก้าในขนมระบบกัมพูชีประเทศทับไตให้เนสไรมีนโกนใส่ม้วยได้เชี่ยจำนองใดเนสไรบันปรับท้าเนสไรมันได้บันจูบโกนระบบเนสไรตั้งปีชนะมวยปอนประมวลรอยเจ็ดสับประมวลหมอกตั้งปีโกนนังการเราหดมอโตสับไงนี่มันได้แต่ตู้บันนำนังนังปอนนำเมียนไอเตตั้งปีใบเจ็ดบุญนังมาได้ลื้อโซ่แต่นังนังยางไม่ใช่ยางไม่ใช่ตลกมีนดำนังปีปปนโลกได้หรือเต๋จำนายปนยมอันมีนดังดำนังทารู้หรือสลับไอ้เต๋มันดังสอบทั้งไงเนี่ยมันดังจะรู้นาตีนานเจ็ดขยมไม่บัดแต่มันสลายใส่แม่นบัดนักเคยยืมไปบานโชจูท้าตามดาวเราเมื่อก่อนนายวิปันมาหายตามเราปนเรามีเรียงร้อยหรือวิมายปันแต่ตามเรามันเคยสามสับชนะไหมต่างปีใบคืนมาไปจับเกียงตามดาวรถได้เหมือนทำมันตามแต่ตามรถคืนซะลูกสไลเทอริซาเดลังเกสจีเนสไลชิลน้อมมุกในขนมกุมรุ่งประวัติศาสตร์ได้ในเย็บตัวมอดโดยสตรีกัมพูชีโปรโมสักเคยกัมปีสตรีได้รู้เรียนมีชีวิตปีรบบกไมกระหอมลูกสไลบานปรับเยื่อปีรบเบียบได้ลูกสไลบานปีนัดมือพ่อปะป้อในการรีบอาปีปีปีได้บังคับขนมกุมลงเป้ได้ลูกสไลทัวร์การสไลชิลThat research was very interesting. ការស្រាវជ្រាវមួយនោះគួរឲ្យចាប់អារម្មណ៍ដំបូងយើងធ្វើជាមួយដើមបណ្ដឹងរដ្ឋបាលនេះមកពីតុលាការខ្មែរក្រហម
ហើយយើងចង់ដឹងពីផលប៉ះពាល់រយៈពេលវែងមិនធ្លាប់មានអ្នកណាធ្វើការស្រាវជ្រាវរបៀបនេះពីមុនមកទេវាពិតជាគួរឲ្យចាប់អារម្មណ៍នៅពេលដែលយើងបានឃើញពីផលប៉ះពាល់ផ្សេងផ្សេងគ្នាចំពោះបុរសនិងស្ត្រីស្ត្រីត្រូវអោបនៅភាពអាម៉ាស់ជាប់ខ្លួនជាពិសេសពេលដែលតំណែងតំណងបន្ទាប់ពីរបបខ្មែរក្រហមត្រូវបែកបាក់ពួកគេត្រូវទទួលខុសត្រូវសេដ្ឋកិច្ចគ្រួសារនិងកូនកូនដែលកើតចេញពីការរៀបការនោះដោយសារតែគំនាបសង្គមធំធេងសម្រាប់ស្ត្រីដែលលែងលះស្វាមីស្ត្រីមេម៉ាយដែលរស់នៅជាមួយកូនពួកគេត្រូវរស់នៅជាមួយភាពអាម៉ាស់កត្តានេះមិនបានកើតឡើងជាទូទៅពីព្រោះការរៀបការដោយបង្ខំមើលទៅហាក់ដូចជារឿងធម្មតាទូទៅប៉ុន្តែយើងបានឮរឿងរ៉ាវជាច្រើនដែលបង្ហាញពីផលប៉ះពាល់នៃរឿងនេះចំពោះជីវិតប្រចាំថ្ងៃរបស់ពួកគេយោងទៅតាមប្រសាសន៍របស់លោកស្រីធេរីសាដេឡាងហ្គេសស្ត្រីគឺជាអ្នកដែលរែកពុននៅភាពអាម៉ាស់បន្ទាប់ពីរៀបអពាហ៍ពិពាហ៍ដោយបង្ខំត្រូវបានបែកបាក់ពេលនេះអ្នកស្រីបានទាញឧទាហរណ៍ពីស្ត្រីដែលស្ដែងចេញនូវអារម្មណ៍នៃភាពអាម៉ាស់និងបទពិសោធន៍នៃការរើសអើងនៅក្នុងសហគមន៍របស់ពួកគេស្ត្រីម្នាក់បានប្រាប់យើងថាគាត់ជាអ្នកលក់ដូរនៅក្នុងផ្សារមួយនៅភ្នំពេញស្ត្រីមួយរូបផ្សេងទៀតដែលលក់នៅផ្សារតែមួយបានសួរគាត់ថាប្តីរបស់គាត់បាត់ទៅណាស្ត្រីរូបនោះមានអារម្មណ៍ថាបាក់មុខនឹងអាម៉ាស់អ្នកគ្រប់គ្នាដឹងថាប្តីគាត់ជាមនុស្សចូលចិត្តប្រើហិង្សាហើយបានរំលោភគាត់រាល់យប់ដូចនេះនៅពេលណាដែលគាត់អាចគេចខ្លួនពីប្តីគាត់បានគាត់នឹងធ្វើភ្លាមហើយនៅពេលដែលគាត់ឮស្ត្រីម្នាក់នោះសួរនៅសំណួរនេះគាត់និយាយថាឲ្យខ្ញុំអាចឆ្លើយអ្វីបានទៅឬក៏ខ្ញុំប្រាប់គេថាទើបរួចខ្លួនមានសេរីភាពពីប្រុសម្នាក់នោះពេលនេះផលវិបាកនៅក្នុងជីវិតពិតគឺថាគាត់ត្រូវបដូរទៅលក់នៅផ្សារផ្សេងទៀតយើងបានឮរឿងរ៉ាវជាច្រើនពីអ្នកដែលគេមិនទទួលឲ្យរស់នៅក្នុងវត្តដូចនេះពួកគេបានបាត់បង់ឱកាសនៅក្បែរធរអាផលប៉ះពាល់នោះមានច្រើនប្រភេទផ្សេងផ្សេងគ្នាវាមិនងាយស្រួលក្នុងការចង្អុលប្រាប់ថាមួយណាឲ្យប្រកបហើយវានៅតែកើតមានឡើងរហូតមកដល់សប្ដាហ៍នេះដំណើររឿងនៃការរើអើងដែលលោកស្រីធីរីសាដឡាងហ្គេសបានបង្ហាញគឺមានកើតឡើងជាទូទៅនេះជាឧទាហរណ៍មួយផ្សេងទៀតសហគមន៍របស់ខ្ញុំសប្ដាហ៍គេនិយាយថាខ្ញុំនេះស្រីមិនល្អស្រីគ្មានខាន់ឆ្លាអត់បានរៀបការដោយថាគេមើលស្រាលចំពោះរូបខ្ញុំតែសប្ដាហ៍ថ្ងៃនេះមិនតែត្រឹមរូបខ្ញុំគឺធ្លាក់ដល់កូនខ្ញុំដោយថាមកដល់សម័យនេះគេអត់មានហៅប្រើដោយថាមានវិធីការកំដរកូនកំឡោះកំមុំអីគឺគេអត់ហៅគេថាយើងអត់មានខាន់ឆ្លាមិនពេញលក្ខណៈជាមនុស្សក្នុងសង្គមនឹងគេលើសពីអារម្មណ៍នៃការរើសអើងជនរងគ្រោះជាពិសេសស្ត្រីអាចត្រូវឆ្លងកាត់បទពិសោធន៍នៃផលលំបាកផ្នែកសេដ្ឋកិច្ចក្នុងសភាពជាស្ត្រីមេម៉ាយស្ត្រីមួយចំនួនត្រូវទទួលខុសត្រូវពេញទំហឹងនៅក្នុងការចិញ្ចឹមបីបាច់ថែរក្សានិងផ្ដល់ការឧបត្ថម្ភផ្នែកហិរញ្ញវត្ថុដល់កូនដែលជាចំណងនៃអាពាហ៍ពិពាហ៍ដោយបង្ខំលើសពីនេះទៅទៀតគូស្វាមីភរិយាមួយចំនួនដែលត្រូវគេបង្ខំឲ្យរៀបការនៅក្នុងរបបកម្ពុជាប្រជាធិបតេយ្យបានសម្រេចចិត្តបន្តរស់នៅជាមួយគ្នាលោកស្រីកាស៊ូមីណាកាកាវ៉ាពន្យល់ពីមូលហេតុដែលរឿងបែបនេះកើតឡើងជាញឹកញាប់ភាគច្រើននៃអ្នកទាំងនោះគិតថាពួកគេបានរៀបការរួចហើយទោះបីដោយមូលហេតុអ្វីក៏ដោយពួកគេគួរតែបន្តរស់នៅជាមួយគ្នានេះហើយគឺជាពាក្យចុងក្រោយប៉ុន្តែបើខ្ញុំស្ដាប់សំឡេងរបស់ស្ត្រីវិញស្ត្រីភាគច្រើនគាត់និយាយថាគេសម្រេចចិត្តនៅជាមួយប្តីបាទដោយថាគេចូលចិត្តដោយសារប្តីនឹងជាអ្នកគត់គង់ខាងអាហារស្បៀងអាហារក្នុងសង្គមខ្មែរនឹងស្ត្រីយល់ថាប្តីជាអ្នកការពារអ្នកគ្រប់គ្រងដូចតែខ្ញុំបញ្ជាក់ខាងដើមគឺថាបរិយយល់ខ្លួនថាភាពជាបរិយដើម្បីការពារប្រពន្ធហើយនឹងគ្រប់គ្រងប៉ុន្តែបន្ទាប់ពីខ្មែរក្រហមទស្សនៈរបស់បរិយនឹងត្រឡប់មកគេវិញគេមានសិទ្ធិនៅវិញហើយគេការពារហើយនឹងផ្ដល់ស្បៀងអាហារនៅក្នុងគម្រោងប្រវត្តិសាស្ត្រដែលនិយាយផ្ទាល់មាត់ដោយស្ត្រីកម្ពុជាដែលបានបង្កើតឡើងដោយលោកស្រីធីរីសាដេឡាងហ្គេសមានស្ត្រីជាច្រើនអ្នកបាននិយាយថាពួកគាត់សោកចិត្តរស់នៅក្នុងចំណងអាពាហ៍ពិពាហ៍ដោយបង្ខំដោយសារតែកូនដើម្បីគេចពីភាពអាម៉ាស់នៅក្នុងសង្គមពាក់ព័ន្ធទៅនឹងការលែងលះនិងដើម្បីសុវត្ថិភាពផ្នែកសេដ្ឋកិច្ចគ្រួសារផងដែរកញ្ញាមុំកល្យាណីជាអ្នកស្រាវជ្រាវដំបូងគេដែលរកឃើញអំពើហិង្សាផ្លូវភេទដែលប្រព្រឹត្តនៅក្នុងសម័យខ្មែរក្រហមកញ្ញាបានពន្យល់ពីទំហំនៃការកើតឡើងនៃឧក្រិដ្ឋកម្មទាំងនេះថាមានផលប៉ះពាល់យ៉ាងណាខ្លះចំពោះគ្រួសារអញ្ចឹងគ្រួសារយើងនៅក្នុងសម័យអពតហ្នឹងបះបង់ទាំងអស់គ្នាបែកគ្នាអត់មានស្គាល់ណាគេប្តីអត់ស្គាល់ប្រពន្ធប្រពន្ធអត់ស្គាល់កូនកូនអត់ស្គាល់ម្ដាយហើយនៅក្នុងតំបន់យើងឥឡូវក៏ដូចអញ្ចឹងដែរហើយអំពើហិង្សាហ្នឹងពីធ្វើឲ្យយើងចំបល់នៅក្នុងខ្លួនយើងហើយក្នុងខួរក្បាលយើងហើយដល់ពេលក្មេងយើងឃើញអញ្ចឹងណា
khmer jeung ko mien hang sa dai chang a hang sa pi lơ nung vi vi chô vi chọt tơ lơ tơ tơ đol khmer khmer jeung hay nyom kịt tha tơ mục tiet jeung ot nung jeung neu mien a kamnit a kam pơ hang sa nung jeung ko ban samphie chmuoy bon yip mekara nisat vei khmer dai la pong mdai robos ke trœu ban bongkhom a riep ka neu knong chnam 1978 គេ បាន ប្រាប់ យើង ពី ផល ប៉ះ ពាល់ ចំពោះ សមាជិក គ្រួសារ ទាំង អស់ របស់ គេ ខ្ញុំ រស់ នៅ ជាមួយ គ្រួសារ សប្តាហ៍ ថ្ងៃ យើង ធ្លាប់ តែ ប៉ះ ទង្គិច តែ អារម្មណ៍ មក ដោយ សារ ខ្ញុំ ដឹង ក្តី ឡើង គឺ ឃើញ តែ ឪពុក ម្តាយ ឆ្លោះ គ្នា រស់ នៅ មួយ គ្នា ចន្លោះ 3 ខែ ទៅ 6 ខែ មួយ ឆ្នាំ តែង តែ មាន ភាព ប៉ះ សម្លី កែង តែ មាន ភាព រកម្ម រកោស ដូច រាវ ចាន នៅ ក្នុង ចាន អញ្ចឹង ហើយ មាន លើក ណា នោះ ខ្ញុំ ពេញ វ័យ អាយុ 18 20 ឆ្នាំ ហើយ ធ្លាប់ មានអំពើហិង្សាផ្លូវកាយ តែ វា មិន ធ្ងន់ ទេ ប៉ុន្តែ ខ្ញុំ គិត ថា ខ្ញុំ ពិត ជា មិន អាច ទទួល យក បាន នៅ ពេល ដែល កូន ធំ ពេញ វ័យ ឪពុក ម្តាយ រស់ នៅ ជាមួយ គ្នា បែប មិន ចុះ សំរុង ហើយ ខ្ញុំ តែង ភិត ភ័យ សម្រាប់ អនាគត របស់ ខ្ញុំ ខ្ញុំ គិត ថា បើ ខ្ញុំ នៅ ឆ្ងាយ ពី ឪពុក ម្តាយ របស់ ខ្ញុំ ខ្ញុំ អត់ ដឹង ថា គឺ មួយ ឆាក ជីវិត គាត់ ចាប់ ដៃ គ្នា លុះ ចាស់ កោង ក្នុង ឬ ក៏ ប្រត ណា ទេ ប៉ុន្តែ មក ដល់ សប្តាហ៍ ថ្ងៃ នេះ ខ្ញុំ នៅ តែ ជា តួ អាជ្ញា កណ្ដាល ក្នុង ការ សម្របសម្រួល ផ្លូវ ចិត្ត របស់ គាត់ ទាំង ពីរ ពេល ខ្លះ ទៅ គាត់ នៅ ផ្ទះ ជាមួយ គ្នា ប៉ុន្តែ មិន និយាយ រក គ្នា ប៉ុន្តែ ឃើញ មុខ គ្នា ដូច អ្នក ដតី អញ្ចឹង ប្តី ប្រពន្ធ បែប នេះ គឺ ប្តី ប្រពន្ធ ហាក់ បី ដូច ជា សុបនិមិត្ត ដែល រស់ នៅ តែ បង្ខំ ចិត្ត អញ្ចឹង ខ្ញុំ គិត ថា អ្វី ទាំង អស់ នេះ ពិត ជា ផ្ដល់ នៅ អារម្មណ៍ ប៉ះ ទង្គិច ធ្ងន់ សម្រាប់ ខ្ញុំ និង បង ប្អូន របស់ ខ្ញុំ ពាក់ព័ន្ធ ជាមួយ ការ បង្ខំ ឲ្យ រៀបការ នេះ មក សារមន្ទីរ ទួល ស្លែង ឬ ស 21 បាន រៀប ចំ តាំង ពិព័រណ៍ ពិសេស ស្ដី ពី សក្តិ កម្ម នយោ ផ្ទាល់ មាត់ របស់ ជន រង គ្រោះ នៃ ការ រៀប អភិ ពិពាក ដោយ បង្ខំ ពិព័រណ៍ នេះ ផ្ដល់ នៅ សម្លេង ដល់ អ្នក រស់ រៀន មាន ជីវិត ពី គោល នយោបាយ នេះ ពិព័រណ៍ នេះ ក៏ មាន គោល ដៅ បង្កើត នៅ ការ ពិភាក្សា ពី ការ រៀប អភិ ពិពាក ដោយ បង្ខំ សម្រាប់ យុវ វ័យ សម័យ ក្រោយ ដែល ចូល ទស្សនា សារមន្ទីរ ទួល ស្លែង នេះ លោក ឆៃ វិសុទ្ធ ជា នាយក សារមន្ទីរ ទួល ស្លែង យើង បាន ជួប លោក ដើម្បី សាក សួរ ពី មូល ហេតុ ដែល លោក សម្រេច ចិត្ត ឲ្យ មាន ការ តាំង ពិព័រណ៍ នេះ ពិព័រណ៍ មួយ ដែល រៀប ចំ ដោយ មាន ការ ព្រួយ ផ្ដាំ គំនិត ពី ក្រសួង វប្បធម៌ និង ចិត្ត សិល្បៈ ជា ពិសេស គឺ ខាង គណៈ កម្មការ នារី របស់ ក្រសួង យើង ដែល បាន សហការ ជាមួយ នឹង ទួល ស្លែង ដើម្បី រៀប ចំ ពិព័រណ៍ នឹង មួយ នៅ ទី នេះ មែន តែន ទៅ យើង មាន គម្រោង 5 ឆ្នាំ តទៅ នឹង ការ រៀប ចំ ពិព័រណ៍ ប៉ុន្តែ នេះ ជា ពិព័រណ៍ ដំណាក់កាល ទី 1 ដែល យើង ជ្រើស រើស តាក់ទងជាមួយនឹងការរៀបការដោយបង្ខំនេះដោយសារយើងចង់យកប្រធានបទនឹងរំលេចតាក់ទងជាមួយនឹងផលវិបាកបង្ហាញមែនតើទៅបង្ហាញពីផលវិបាករបស់ស្ត្រីដែលបានឆ្លងកាត់ក្នុងសម័យ3ឆ្នាំ8ខែ20ថ្ងៃហ្នឹងគឺរបបអាវខ្មៅហ្នឹងចែកជូនដល់សាធារណជនឲ្យបានយល់ដឹងពីរឿងហ្នឹងទីតាំងនេះជាទីតាំងដែលយើងយល់ថាបើកំរើជូនសាធារណជនទាំងជាតិនិងអន្តរជាតិហើយអ្វីដែលយើងសម្រេចធ្វើនឹងដោយសារយើងឃើញសក្តានុពលនៃទេសចរដែលមកកន្លែងនេះគឺមានច្រើនដែលចូលទស្សនាសារមន្ទីរកាលពីឆ្នាំ2015ដែលមានជាង40ម៉ឺននាក់ហ្នឹងប្រទេសដែលមកទស្សនានៅទីនេះគឺពីចន្លោះពី50ឬក៏60ណាប្រទេសទៅដល់100ប្រទេសអញ្ចឹងទេខ្ញុំគិតថាវាជារឿងមួយដែលល្អមែនទែនសម្រាប់ការផ្សព្វផ្សាយនេះពីព្រោះរឿងរ៉ាវដែលកើតមានឡើងនៅលើស្ត្រីនៅក្នុងសង្គមដែលប៉ះពាល់ទាក់ទងនឹងការរៀបការដោយបង្ខំក្នុងសម័យខ្មែរក្រហមនេះគឺជារឿងមួយដែលល្អមែនទែនមិនមែនតែសម្រាប់ប្រជាជនកម្ពុជានឹងសិក្សាស្វែងយល់ទេប៉ុន្តែសម្រាប់មនុស្សជាតិទាំងមូលយកទៅធ្វើការសិក្សាស្វែងយល់ពីព្រោះវាជាមេរៀនមួយដ៏ល្អសម្រាប់ឲ្យបណ្ដាប្រទេសទាំងអស់នឹងយកទៅគិតពិចារណាតទៅនឹងផលប៉ះពាល់ដែលកើតមានឡើងចំពោះក្រមគ្រួសារដែលត្រូវបានគេបង្ខំឲ្យរៀបការក្នុងសម័យខ្មែរក្រហមនឹងនៅសប្ដាហ៍ក្រោយកម្មវិធីរបស់យើងនឹងនិយាយបន្ថែមទៀតពីដំណើរការនៃការបង្កើនកិច្ចពិភាក្សាពីឧក្រិដ្ឋកម្មទាំងនេះនឹងលើកឡើងពីការជឿចាប់របស់ជនរងគ្រោះមកបង្ហាញជាពិសេសកម្មវិធីរបស់យើងនឹងបង្ហាញពីនីតិវិធីនៅក្នុងការបង្កើតគម្រោងសំណងនៅតុលាការខ្មែរក្រហមនាងខ្ញុំនាងសុវត្ថនាហើយខ្ញុំបាទថលងុនថៃសូមអរគុណចំពោះទូរទស្សនិកជនដែលបានតាមដានទស្សនាកម្មវិធីដល់ពេលត្រូវនិយាយតាំងពីដើមដល់ទីបញ្ចប់ជួបគ្នានៅសប្តាហ៍ក្រោយនៅពេលវេលានឹងម៉ោងដដែលសូមជម្រាបលា